ដំណឹងល្អតំណាង WHO ថាស្ថានភាពកូវីដនៅកម្ពុជាកំពុងតែប្រសើរតែកំចល់វិធានការសុខាភិបាលបងប្អូនជាទីគោរពរាប់អានទោះបីជាយើងស្ថិតនៅក្នុងស្ថានភាពល្អប្រសើរការឆ្លងថយចុះការបាត់បង់ជីវិតថយចុះប៉ុន្តែវិធានការសុខាភិបាលនៅតែជារឿងសំខាន់បំផុតដែលបងប្អូនត្រូវតែចូលរួមសហការបង្ការទប់ស្កាត់កុំឲ្យមានករណីឆ្លងរីករាលដាលនៃជំងឺ Covid តលតែបងប្អូនចូលរួមសហការឲ្យបានមើងម៉ាត់ទើបយើងអាចឈានទៅដល់នីតិភាពជោគជ័យការចូលរួមពីពុកម៉ែបងប្អូនអំពូមាមិញទាំងអស់ចំពោះវិធានការនានាពិតជាមានសារៈសំខាន់ណាស់នៅក្នុងពេលបច្ចុប្បន្ននេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពីខ្ញុំបាទលោកស្រីលីអៃឡែនតំណាងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជា WHO បានឲ្យដឹងថាស្ថានភាពកូវីដនៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នកំពុងតែមានស្ថានភាពល្អប្រសើរឡើងវិញហើយក្រោយពីយើងបានរួមគ្នាប្រយុទ្ធប្រឆាំងនឹងជំងឺនេះអរិយាពេលជាច្រើនខែកន្លងទៅនេះការលើកឡើងរបស់លោកជំទាវតំណាងអង្គការសុខភាពពិភពលោកនេះធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានយុទ្ធនាការរួមគ្នាទទួលខុសត្រូវទប់ស្កាត់ករណីឆ្លងនៃជំងឺ Covid នៅក្នុងថ្ងៃទី16ខែសីហាឆ្នាំ2021លោកជំទាវអៃឡែនតំណាងអង្គការសុខភាពពិភពលោកលោកបានបញ្ជាក់ចំពោះដំណឹងល្អនេះគឺជាលទ្ធផលពិតៗនៃការខិតខំប្រឹងប្រែងនៅក្នុងការរួមចូលរួមគ្នាអន្តរាគមន៍ជាមួយនឹងសុខភាពសាធារណៈរួមទាំងជោគជ័យដ៏គួរឲ្យកត់សម្គាល់នៃយុទ្ធនាការចាក់វ៉ាក់សាំងជាដើមអង្គការសុខភាពពិភពលោកសូមកោតសរសើរដល់រាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាដែលសម្រេចបាននូវសមិទ្ធផលសំខាន់សំខាន់ទាំងនេះជាពិសេសការប្រើប្រាស់នៃការចាក់វ៉ាក់សាំងដើម្បីការពារប្រជាពលរដ្ឋឲ្យងាយស្រួលកុំឲ្យរងគ្រោះនឹងមិនឲ្យប្រឈមមុខនឹងហានិភ័យខ្ពស់នៅក្នុងការឆ្លងកូវីដកម្ពុជាជាប្រទេសមួយនៅក្នុងចំណោមប្រទេសដទៃទៀតដែលជោគជ័យធំបំផុតនៅក្នុងយុទ្ធនាការចាក់វ៉ាក់សាំងជូនពលរដ្ឋនៅតំបន់ប៉ាស៊ីហ្វិកខាងលិចរបស់អង្គការសុខភាពពិភពលោកយើងទាំងអស់គ្នាដឹងហើយថាវ៉ាក់សាំងតែមួយមុខមិនមែនជាដំណោះស្រាយដើម្បីបញ្ចប់នៃការផ្ទុះរីករាលដាលជាសកលនៃជំងឺ Covid បានទេទោះបីជាស្ថានភាពជំងឺ Covid បានល្អប្រសើរឡើងវិញក៏ដោយតែលោកជំទាវលីអៃឡែនលោកបានសង្កត់ធ្ងន់ថាការផ្ទុះរីករាលដាលនៃជំងឺ Covid គឺនៅឆ្ងាយពីការបញ្ចប់នៅឡើយទេដូច្នេះយើងត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ហើយគឺមិនត្រូវឈប់អនុវត្តវិធានការសុខាភិបាលសាធារណៈនិងវិធានការសង្គមនោះទេការបន្ធូរបន្ថយនៃវិធានការនេះគឺឆាប់រហ័សលឿនពេកនឹងបណ្ដាលឲ្យយើងបាត់បង់នៅសមិទ្ធផលដែលយើងទទួលបាននៅពេលនេះដែលសមិទ្ធផលទទួលបានដ៏លំបាកទាំងនេះដែលយើងខិតខំទាំងអស់គ្នានៅពេលកន្លងមកហើយបើសិនជាយើងមិនឈប់កណ្ដាទីបញ្ហាសមិទ្ធផលដែលយើងទទួលបានផលល្អនៅពេលបច្ចុប្បន្ននឹងត្រូវបានចប់បន្តិចម្ដងបន្តិចម្ដងតែម្ដងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា